រដ្ឋទទួលឲ្យមានការរំដោះឆ្នេរឯករាជ្យមកធ្វើជាសម្បត្តិរដ្ឋដែរស្របពេលដែលរាជរដ្ឋាភិបាលបានប្រមូលយកឆ្នេរសមុទ្រមួយចំនួននៅក្រុងបសេនុដែលក្រុមឈ្មួញដែលទទួលបានសិទ្ធិវិនិយោគពីរដ្ឋតែមិនបានអភិវឌ្ឍយកទៅទុកចោលមកវិញនោះកាលពីពេលថ្មីៗនេះមានចលនាប្រជាពលរដ្ឋទទួលទាមទារឲ្យប្រមូលយកឆ្នេរឯករាជ្យដែលគេគិតថាកំពុងតែត្រូវគ្របដោយបំពេញដោយក្រុមគ្រួសារអ្នកមានអំណាចនោះត្រឡប់មកធ្វើជាសម្បត្តិសាធារណៈរបស់រដ្ឋវិញដែរឆ្នេរសមុទ្រតំបន់អូតែ7ជាន់ឬក៏ឆ្នេរឯករាជ្យដែលជាឆ្នេរប្រវត្តិសាស្ត្រត្រូវបានគេរាយការណ៍ថាកន្លងទៅត្រូវបានគេខົບខិតគ្នាចេញប្លង់កម្មសិទ្ធិឲ្យទៅលោកស្បងសារ៉ាត់អតីតអភិបាលខេត្តបសេនុអស់ហើយថែមទាំងធ្វើរបងថ្មបិទចិត្តមិនឲ្យមនុស្សចេញចូលកំសាន្តទៀតផងរបៀបនេះត្រូវបានគេកាត់សង្កត់ឃើញថាកាលពីឆ្នាំ2010សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ធ្លាប់បានបញ្ជាឲ្យមានការវាកំទេចសំណង់ផ្ទះល្វែងចំនួន24ល្វែងរបស់ក្រុមហ៊ុនសៀងខុនចាស់ឈុនហេងនៃភរិយារបស់លោកស្បងសារ៉ាត់ដែលសាងសង់រំលោភលើឆ្នេរសមុទ្រផងដែរប៉ុន្តែក្រោយមកទីតាំងនោះក៏ត្រូវបានលោកស្បងសារ៉ាត់ជោគទៅពាត់របងទុកដដែលតាក់ទងទៅនឹងករណីនេះលោកហ៊ុនភីប្រធានមន្ទីរសរិយោដីខេត្តបសេនុមិនអាចសុំការបំភ្លឺបានទេដោយទរស័ព្ទចូលច្រើនដងមិនទទួលប៉ុន្តែយ៉ាងណាក៏ដោយក្រុមប្រជាពលរដ្ឋបានទទូចសុំឲ្យក្រសួងទេសចរពិចារណាថាតើត្រូវបន្តទុកឆ្នេរឯករាជ្យស្ថិតនៅក្នុងការហុំព័ទ្ធឬក៏ត្រូវរំដោះយកមកធ្វើជាប្រយោជន៍សាធារណៈរបស់រដ្ឋវិញ